ក៏សូមជំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏បាទមានប្រធានបတ်មួយទៀតយកមកជម្រាបជូនបងបងបងប្អូនលោកតាលោកយាយប្រិមិត្តយើងទាំងគឺតកតងទៅនឹងជំងឺស្ពឹកសរសៃឈាម បាទស្ពាតសរសៃឈាមតាមពិតប្រភេទជំងឺនេះបានយល់ច្រើនដែរប៉ុន្តែគាត់នៅថាលើកជាប្រតិបត្តិខ្លៃមួយទៀតទៅដើម្បីផ្ដល់ជាចំណេះដឹងឲ្យជាការបង្ហាញជូនឲ្យឃើញថាពេលខ្លះយើងធ្វើប្រហែលបាទធ្វើប្រហែលជាពិសេសមនុស្សចាស់ចាស់ហ្នឹងបាទដល់គាត់គិតថាគាត់អត់មានជំងឺអីតាមពិតសើមានហើយជំងឺគាត់អ្នកណាក៏មានដែរណាអញ្ចឹងប្រតិបត្តិនៅវេលានេះគឺតកតងទៅនឹងជំងឺស្ពាត សរសៃឈាមបាទដែលយើងហៅថា decrease uh, blood uh, vessel elasticities ណាបាទជំងឺស្ពាតសរសៃឈាមឬក៏ loss of blood vessel elasticities ណាបាទមុននឹងចូលទៅដល់ប្រធានបត់ណាជំងឺស្ពាតសរសៃឈាមគឺបាទក៏សូមអឺបង្ហាញជូនផងដែរនៅប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន EBC ណាយើងមានតាមរយៈ YouTube តាមរយៈនៃពេចណាហើយតាមរយៈវុធ្យុបាទវុធ្យុក៏យើងមានការផ្សព្វផ្សាយដែរបាទវុធ្យុផ្សាយនៅពេលយប់បាទគឺម៉ោង8:09យប់ហ្នឹងប៉ុច105.5ហើយនៅពេលថ្ងៃអាសៀលនោះគឺម៉ោង1:02ប៉ុច106កត់អេស៊ីអាខេណាម៉ោង1:02ហ្នឹងមានការផ្សាយពីរប៉ុចហ្នឹងបាទនឹង akaademic ខាងវុធ្យុហើយដល់ YouTube នេះ បាទយើងមាន channel របស់យើង YouTube ហ្នឹងគឺមាន channel EBC ពន្លឺសុខភាពណាដោយបងបងបងប្អូនអាចចូលមើលអញ្ចឹងថាណែយើងដូចមើលចម្រៀងមើលអីចឹងណាយើងវាយ EBC ពន្លឺសុខភាពណា EBC ហ្នឹងដក clear បន្តិចទៅអក្សរអង់គ្លេសណា EBC ណាភាសាអង់គ្លេសហ្នឹងដក clear បន្តិចទៅហើយយើងវាយអក្សរខ្មែរវិញពន្លឺសុខភាពបាទពន្លឺសុខភាពអញ្ចឹង នេះ YouTube ណាហើយចង់មើលអីក៏បានដែរបញ្ហាសុខភាពនឹងគេបានជម្រាបជូនច្រើនមកហើយបាទនៅក្នុងប្រធានប័ត្រ1មួយតាក់តងជំងឺអញ្ចឹងបងបងប្អូនអាចទស្សនាអីក៏បានស្រេចចិត្តណាចង់មើលទៅដើម្បីឲ្យស្វែងយល់ពីរឿងជំងឺមួយមួយបាទហើយហ្វេចហ្នឹងក៏ EBC ពលិសុខភាពដែរណាហ្វេចហ្នឹងគឺ EBC ជាភាសាអង់គ្លេសណាហើយដកឃ្លាតិចទៅពលិសុខភាពនឹងចូល បើទៅព័ត៌មានអីផ្សេងផ្សេងហ្នឹងចង់សួរនរព័ត៌មានអីក៏បានបើเพจមួយទៀតគឺរបស់ខ្ញុំបាទឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងប៉ាងលីហៅណាជាភាសាអង់គ្លេសណា E P A N G នេះណា P A N G - clear តិចទៅ L W E H O U V ណា L W E H O U V បាទ បាទអញ្ចឹងអឺតកតងណាតាមផេកតាម YouTube អីនឹងសួរនំហើយជាពិសេសអាស័យដ្ឋានរបស់ក្រុមហ៊ុនសូមជម្រាបជូនដែរថាក្រុមហ៊ុន NBC យើងមានអាស័យដ្ឋាននៅផ្ទះ266ផ្លូវលេខ150បាទក្រៅពេតលោកសងចម្ងាយប្រហែលជា250ម៉ែត្រណាបាទហើយលេខទូរស័ព្ទហ្នឹងបែមាន3ប្រព័ន្ធអត់ប្រៅច្រើនទេមានតែ3ប្រព័ន្ធហ្នឹងងាយស្រួលណាមាន012 ឬ015 012ក៏បាន015ក៏បានក្តុយនោះ98 11 25 98 11 25មកខ្សែទៀត088ណា088ហ្នឹងក្តុយដូចគ្នាទៀតគឺ time line 8មួយសិនណា7លេខអញ្ចឹង088 time line 8មក98 11 25 98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC បាទ ចឹងប្រធានបតប្រធានបតដែលលើកយកមកជម្រាបជូននៅថ្ងៃនេះដោយបានជម្រាបជូនចឹងតកតងទៅនឹងជំងឺស្ពានសរសៃឈាមបាទបាទជំងឺស្ពានសរសៃឈាមដែលយើងហៅថា decrease blood vessel elasticity ហ្នឹងណាបានន័យថាសរសៃឈាមហ្នឹងវាអត់រីកយឺតគ្រប់គ្រាន់ដោយកាលពីក្មេងណា ហើយនឹងយើងហៅថាជំងឺស្ពាតដសៃឈាមហើយជំងឺស្ពាតដសៃឈាមនេះបើនិយាយចំទៅគឺគ្រប់មនុស្សនឹងឯងបាទអ្នកដាកោស្ពាតដែរឲ្យតែចាស់ទៅគឺដូចតែគ្នាហ្នឹងវាជារឿងមួយធម្មតាជាជំងឺធម្មជាតិរបស់មនុស្សចាស់ណាបាទគ្រប់មនុស្សទាំងអស់នៅចឹងបានគេឲ្យយើងហាក់ប្រានអីហ្នឹងគឺដើម្បីអីដើម្បីឲ្យដសៃឈាមហ្នឹងវាយឺតយ៉ាវបានល្អណាអញ្ចឹងបើសិនទៅបងបងប្អូនមានពេលគួរតែ អ្នកធ្វើការហាត់ប្រានអីខ្លះចឹងទៅប៉ុន្តែការហាត់ប្រានវាជាចំណែកមួយនៃការជួយណាប៉ុន្តែมันជួយទាំងអស់ទេបើបើចង់ឲ្យល្អមែនទែនទៀតយើងហាត់ប្រានផងហើយយើងមានផលិតផលទៅជួយត្រង់ៗជាពិសេសបើកផ្លូវឈាមផងទៀតអានឹងកាន់តែល្អណាបើប៉ុន្តែយើងគួរយល់ចឹងដែរណាផលិតផលអីគួរប្រប្រ បាទអញ្ចឹងថ្ងៃនេះគេបានធ្វើការជម្រាបជូនតកតងទៅនឹងជំងឺស្វីតស াই ឈាមនឹងឲ្យបានជ្រាបណាបាទលក្ខណៈនៃសរសៃឈាមលើយើងមុននឹងចូលទៅដល់ជំងឺហ្នឹងយើងយល់ពីសរសៃឈាមសិនតើសរសៃឈាមរបស់យើងយ៉ាងម៉េចសរសៃឈាមមានសុខភាពល្អមានលក្ខណៈយឺតបត់បែនបានរោះណារលាស់រលូនណាបានល្អដើម្បីទប់ទល់ទៅនឹងសម្ពាធឈាមដែលប្រែប្រួលប្រចាំថ្ងៃ កិនរសៃឈាមយើងរសៃឈាមយើងដែលល្អយើងនិយាយល្អណាយើងមើលរសៃឈាមក្មេងណាអាយុ6 7ដល់10ហ្នឹងឬក៏វ័យច្រើនជាងហ្នឹងតិចណាឬក៏ក្មេងតែមកក៏បានអាយុជាង10ឆ្នាំអីហ្នឹងយើងបាច់និយាយទៅដល់ក្មេងពេកទៅក្មេងពេកហ្នឹងក៏រសៃឈាមកាន់តែល្អទៀតណាអញ្ចឹងរសៃឈាមក្មេងក្មេងហ្នឹងគឺនៅរលាស់រលូនល្អណាបាទរលាស់រលូនល្អនៅយឺតល្អណា យឺតនឹងយឺតរបៀបមួយយឺតវាមានវាមានយឺតនឹងច្រើនរបៀបណាមានន័យថាសរសៃឈាមយើងចឹងហ៎យើងយើងរីកអ្នកនឹងយឺតទេណារួមអារីករួមរីករួមនឹងអានឹងគេហៅថាយូដាយបាទរីករួមរីករួមអានឹងសរសៃឈាមយើងចឹងណាអញ្ចឹងអញ្ចឹងពេលតែឈាមវារត់ទៅចឹងមកវាចាប់ដើមទៅទួលយកសម្ pi តរីកមកវាមិននៅរឹងស្កល់ចឹងទេណា ដូចសរសៃងប់ហ្នឹងដូចទៅយកទឹកយើងទៅទឹមទិញពីផ្សារមកអញ្ចឹងគេវិញនៅរលោះរលូនហើយបើសិនទៅយកទឹកនោះវាប្រើអាចយកជောហ្នឹងអាជောបាញ់ឡានបាញ់អីហ្នឹងយើងតបាញ់ហ្នឹងបើសិនប្រើ4 5ឆ្នាំហើយគេវិញងប់ហ៎វាវាបាត់បងភាពយឺតរបស់វាណាមនុស្សយើងដូចគ្នាបែបបាត់ណាសរសៃឈាមខ្មែងខ្មែងគេនៅរលោះរលូនល្អណា បាទនៅបត់បែនអញ្ចឹងទៅណាតុនកក្លិក្លាក់ហ្នឹងបាទនេះថាវានៅរលាស់រលូនល្អនៅលូតល្អណាចាំងនិយាយអញ្ចឹងណាបាទហើយយឺតហ្នឹងក៏ល្អណាទៅសៃឈាមអីបើបើមិនរលាស់រលូនអឺតុនយឺតល្អអញ្ចឹងទេវាគ្រោះថ្នាក់បាទវាវាជាបញ្ហាចោតណាវាគ្រោះថ្នាក់ជាស្រីស្រីបន្តិចបាទវាវាគ្រោះថ្នាក់គ្រោះថ្នាក់គ្រោះថ្នាក់របៀបមក គ្រោះថ្នាក់ត្រង់ថាសម្ពីតឈាមវាទុបអត់បានឲ្យឈាមធម្មតាវាត្រូវធម្មតាវាអញ្ចឹងអឺបេដងវាច្បាច់អាច្បាច់ច្បាច់ឈាមវាត្រូវហូរកបតាមកម្លាំងច្បាច់អញ្ចឹងរសៃឈាមនឹងវាមានហ្សើវាដូចរស្អអញ្ចឹងណាទុបណាទុបហ្សើហ្នឹងគឺអត់មានរឹងឆ្កឹងបានទេបើមិនហ្នឹងហ្សើហ្នឹងវារឹងឆ្កឹងទេហ្មងអាហ្នឹងវាគ្រោះថ្នាក់ទៅដល់កលែងផ្សេងផ្សេងទៀតដូចជាឡើងសម្ពីតឈាមដូចសិស្សឯងអញ្ចឹងទៅប៉ុន្តែអានេះវាតុននៃអាតុនហ្នឹង នៅយើងខ្មែរយើងថាប្រើក្បាច់ទុនណាប្រើក្បាច់ទុនដើម្បីទប់ក្បាច់រឹងអញ្ចឹងណាបាទហ្នឹងទុនយ៉ាងវាមកបើបើខ្លួនវាហើយដល់ពេលសម្ពីតឈាមរត់តបាត់វិញអញ្ចឹងណាអញ្ចឹងវានៅរលាស់ល្អអញ្ចឹងទៅសៃឈាមខ្មែងៗណាទៅសៃឈាមយើងខ្មែងៗអាយុ5 6ដល់10 7 8ដល់10អីហ្នឹងណាឬក៏ចាស់ចឹងហ្នឹងអីហ្នឹងក៏អាចនៅទុនល្អដែរណាអញ្ចឹងអញ្ចឹងហ្នឹងចង់បញ្យល់អំពីសរសៃឈាមដែលគេមានសុខភាពល្អគឺអញ្ចឹង នៅមាននៃថាសសៃនឹងនៅទុននៅរលាស់រលូននៅបាត់បែនបាននឹងសសៃឈាមក្មែងក្មែងហ្នឹងយើងមើលមើលឃើញឃើញក្មែងក្មែងគេមានដែលមានជំងឺពាក់ពន្ធឈាមអីជាពិសេសអាសម្ពាធឈាមហ្នឹងហ្មងណាប៉ុន្តែដល់ពេលចាប់ដើមពីវ័យវ័យកដាលទៅណែចាប់ដើមពីវ័យកដាលទៅណែជាពិសេសវ័យ35អីឡើងទៅណា អានឹង <Spanish> ច <Risons> ាប់ដើមហើយចាប់ចាប់ដើមទៅទូររោងបដើបដើហើយចាប់ដើមវ័យ30ឡើង35ឡើងទៅគឺគឺបិ chond បិ chond speed នឹងតែមកបាទបិ chond speed នឹងឃើញណាអានឹងអានឹងចង់បញ្យល់ជូនបងបងហើយគ្មានអ្នកណាគេចផុតទេអារឿង speed ដស័យឈាមនេះគឺគេចមិនផុតទេបងទោះបីប្រឹងហាត់ប្រានយ៉ាងម៉េចក៏មិនអាចនឹងថាដូចក្មេងអាយុ7 8 10ទេអត់អាចទេបាទព្រោះអានឹងវាជារឿងធម្មជាតិគ្រាន់តែថាយើងហាត់ទៅវាជួយកាត់បន្ថយបានច្រើនភាគរយ100កាត់បន្ថយ អឺភាពស្ពាននឹងរហូតទៅដល់50 60%អីចឹងណាបាទតែបើមិនបានសោះអានឹងគឺបញ្ហាมันបានសោះហើយអត់មានស្អីទៅជួយទៀតណែអានឹងជាបញ្ហាចោតអាបាទជាបញ្ហាចោតអានឹងយើងទៅសិក្សាមើលពីមូលហេតុនឹងតិចទៀតខ្ញុំបាទនឹងធ្វើការជំរាបជូនបងបងប្អូនឲ្យបានជ្រាបតកតងថាមូលហេតុអីបានជាយើងណែមានទិស័យឈៀមស្ពាននឹងបាទអញ្ចឹងអញ្ចឹងយល់ហើយណាសរសៃឈៀមលក្ខណៈសរសៃឈៀមយើងគឺរលាស់រលូន យឺតបានល្អយឺតយឺតបានល្អហ្នឹងឧទាហរណ៍ថាឥឡូវយឺតអញ្ចឹងធម្មតាវាយឺតអញ្ចឹងហ่ะវាយឺតដូចកស៊ូអញ្ចឹងណាអូម៉ាថាគេឲ្យយឺត1ម៉ែត្រគេណាឧទាហរណ៍ស្តង់ដាវា1ម៉ែត្រអញ្ចឹងវាគេយឺតបាន1ម៉ែត្រអញ្ចឹងណែយឺតបានល្អវាយឺតអញ្ចឹងគេណារលាស់អញ្ចឹងរលាស់អញ្ចឹងយឺតបាន1ម៉ែត្រអញ្ចឹងគេណាបាទហ្នឹងសរសៃឈាមខ្ញុំចង់ពន្យល់អញ្ចឹងណាបាទប្រហួរបើមិនយឺតអញ្ចឹងទេអត់បានទេវាធម្មតាបេះដូងវាទៅ មនុស្សយើងមានសម្ពីតឈាមឡើងចុះឡើងចុះជាប្រចាំមនុស្សយើងបាទអ្នកតាំងខ្ញុំបាទក៏ដោយអ្នកណាក៏ដោយអ្នកណាក៏មានសម្ពីតឈាមបើអត់មានសម្ពីតឈាមស្លាប់បាត់ទៅហើយមនុស្សយើងណាព្រោះម៉េចបានមានសម្ពីតឈាមបេដងវាច្របាច់បេដងវាបូមបូមហើយបានវាច្របាច់ទៅច្របាច់ជុំវារត់ទៅហ៎គេណាអញ្ចឹងព្រោះវល់មកជុំសរីរាងកាយនឹងចឹងសម្ពីតរលករលកដែលវារុញទៅបុកនឹងសម្ពីតឈាមហ្នឹងគេហៅសម្ពីតដែរបុកទៅនឹងសរសៃឈាមអូម៉ាបេដងច្របាច់ក្រឹប មិនជបាច់អញ្ចឹងទៅជបាច់អញ្ចឹងទៅគេនេះអញ្ចឹងអញ្ចឹងឈាមវារត់ទៅរ៉េយ៉ាងមកតាមសរសៃឈាមក្នុងសរសៃឈាមហ្នឹងហើយរត់ទៅវាបុកជ្រាងទៅសរសៃឈាមណាបុកជ្រាងទៅសរសៃឈាមអញ្ចឹងអាហ្នឹងគេហៅថាសម្ពាធឈាមហើយណាហើយអឺសម្ពាធឈាមវាមិនស្មើល َهُ ទេទូបីក្មេងក៏ដោយចាស់ក៏ដោយមិនថាល្បឿនវា100គីឡូម៉ែត្រក្នុង1ម៉ោងហើយវានៅតែ100ល َهُ អញ្ចឹងឯងបាទគឺវាអាចឡើងចុះទៅទីទួច នៅវាអត់ស្មើនឹងឯងអាចអាចថាចំនួនកាលវាអាច105អីចឹងទៅចំនួនកាលមក98 99អីចឹងទៅគេណាចំនួនកាលឡើង110អីចឹងទៅវាអត់អាចច្រើនេះវានៅក្នុងរងងហ្នឹងណាវានៅក្នុងអូម៉ានខ្សែបតតត្រង់មួយយ៉ាងយ៉ាងវាឈៀសទៅទៀងទួចឯងវាងៀកផ្លូវខ្សែបតតហ្នឹងទៀងទួចឯងវាមិនអាចខ្លាំងឯងបើសិនឧទាហរណ៍ថាឡើងទៅ120 130អីលបឿនវាទៅហណាអាហ្នឹងទៅលើសឈាមបដ ாய் ប៉ុន្តែថាឲ្យស្មើដូចបតតហ្មងលបឿនវារត់អត់ស្មើអញ្ចឹងបានឯអត់ទេអញ្ចឹងកើតទេគេណាព្រោះមនុស្សយើងជ ུང་ កាល់វាមានអារម្មណ៍ stress ជ ུང་ កាល់វាមានអារម្មណ៍នេះអារម្មណ៍នោះនៅជ ུང་ កាល់សុបាយហ្នឹងក៏សម្ពាធឈាមរៀងឡើងបន្តិចតើអាបាក់ទឹកចិត្តហ្នឹងក៏សម្ពាធឈាមវាចុះបន្តិចតើណាប៉ុន្តែវាអត់ជំងឺទេអាហ្នឹងមិនមែនជាជំងឺដែលពាក់ព័ន្ធនឹងការខូចប្រព័ន្ធឈាមរត់ទេមែនទេវាគ្រាន់តែជាការឡើងចុះប្រចាំថ្ងៃប្រែប្រួលទៅតាមអារម្មណ៍ ណ៎ហើយអញ្ចឹងហើយអាការឡើងចុះប no ្រចាំថ្ងៃប្រៃប្រួរតាមបរមហ្នឹងវាអាស្រ័យលើសម្ពីតឈើមសម្ពីតឈាមយើងល្អជាអ្នកទប់ដែរអញ្ចឹងក្មៃៗឬក៏យើងនៅមិនទាន់លើសហ្នឹងវាទប់បានអញ្ចឹងណ៎បើនៅគ្រាន់មិនអោយវាខុសកំឡងខ្លាំងពេកទេបើខុសកំឡងខ្លាំងពេកវាទៅលើសអាហ្នឹងណ៎អញ្ចឹងហើយបានថាសសៃឈាមល្អហ្នឹងជាសសៃឈាមមួយដែលបាទដែលមានការប្រែប្រួលណ៎ដែលមានការប្រែប្រួល ជាជាប្រចាំតែសម្ពីតឈាមហ្នឹងណាមានការប្រែប្រួលចឹងដែលទុបតុលបានជាមួយនឹងសម្ពីតឈាមប្រែប្រួលហ្នឹងនឹងចង់បញ្ញល់ជូនបងបងប្អូនឲ្យបានជ្រាបរឿងហ្នឹងណាបាទចឹងនេះជាអវ័យដែលខ្ញុំចង់លើកឡើងឲ្យបានញយណាទៅស ਾਇ ឈាមគេល្អគេទុបបានល្អចឹងខ្មែងខ្មែងគេមានលើកឈាមអីគេអត់លើកហីបို့រសាយគេនៅល្អណាប៉ុន្តែដល់ចាស់ទៅចាប់ដើមមក បាទសរសៃល្អសរសៃអញ្ចឹងសរសៃស្ដើងអញ្ចឹងរលាស់បានល្អឈាមរត់ទៅបានស្រួលអីចឹងទៅឃើញណាអាហ្នឹងគេហៅសរសៃឈាមល្អគឺអញ្ចឹងឯងណាចង់ពន្យល់ជូនបងបងប្អូនបានច្រាបណាបាទហើយដល់ពេលយើងមានជំងឺណាមានជំងឺស្ពៀតសរសៃឈាមហ្នឹងគឺមានន័យថាម៉េចមានន័យថាជាប្រភេទជំងឺបង្ហាញពិតសរសៃឈាមយើងបាត់បងភាពយឺនវាអត់អត់យឺតបានល្អដូចមុនឃើញទេ ណ៎អបមាថាខ្ញុំនិយាយថាឥឡូវ1ម៉ែត្រចឹងវាត្រូវយឺតដល់ពេលឡាកម្លាំងយឺតរបស់វាពីមុនវាយាងវាយឺត1ម៉ែត្រចឹងឧទាហរណ៍ចឹងណាប៉ណ្ណឹងណាហើយដល់ពេលយូដល់ពេលវាស្ពានទៅវាអត់យឺតបានប៉ណ្ណឹងវាយឺតបានបែះយឺតបានបន្តិចទៅបានបន្តិចទៅចឹងរួមតូចទៅណាភាសាគ្មៃចឹងហៅថាស្ពានដែលយើងហៅថាអឺ degrees blood vessel elasticities ណាភេបហ្នឹងបើបកខ្មែរចំថាភេបយឺតនៃសរសៃឈាមត្រូវបានធ្លាក់ចុះ ឬក៏យើងនិយាយថាភាពយឺតស្ពីតរសៃឈាមរបស់យើងហ្នឹងវាសាកកាត់ចឹងណាបាទអញ្ចឹងរឿងជំងឺហ្នឹងគឺថាជាជំងឺបង្ហាញអំពីរសៃឈាមរបស់យើងហ្នឹងវាបាត់បង់ភាពយឺតហើយការបាត់បង់ភាពយឺតហ្នឹងវាពីកម្រិតស្រាលទៅធ្ងន់ចឹងទៅទៅតាមពលាទៅតាមវ័យអីម្ដងបន្តិចម្ដងបន្តិចចឹងទៅណាឧបមាថាឥឡូវក្មេងអាយុយើងអាយុ35អីវាបាត់បង់ប្រមាណឧទាហរណ៍ថា100វាបាត់បង់ភាពយឺតបាន20% អឺដល់ពេលយើងអាយុឡើង40វាបាត់បង20%ទៀតមកឡើង40%ឃើញណាហើយដល់ពេលយើងអាយុឡើង50វាបាត់បងបន្តបន្តទៀតមកចេះតែបាត់បងហើយបាត់បន្តិចបន្តិចបន្តិចតិចអញ្ចឹងទៅហើយសម្រាប់អ្នកដែលគាត់អឺគាត់ទីហោរថាគាត់អត់មានបានហាត់ប្រានអត់មានបានមានផលិតផលអីទៅជួយហ្នឹងបាត់បងខ្លាំងទៅខ្លាំងទៅ គេបាត់បង់អុមរៈហាត់ប្រាណគាត់បាត់បង់ត្រឹម10%អីចឹងទៅ5ទៅ10%អីចឹងទៅដល់ពេលអ្នកដែលអត់ហាត់ប្រាណហ្នឹងហើយគាត់មិនមានផលិតផលអីទៅប្រើទៀតអាហ្នឹងបាត់កាន់តែលឿនទៅកាន់តែលឿនទៅអ្នកដែលបាត់កាន់តែលឿនទៅហ្នឹងឯងដែលជួបបញ្ហាណាដែលជួបបញ្ហាកន្លងមកណាបាទអញ្ចឹងហើយបានខ្ញុំបាត់លើកប្រតិបត្តិនេះយកមកជំៀបជូនអញ្ចឹងយើងគួរតែយល់ពីសុខភាពរបស់យើងនេះមួយមួយណាបើមិនអញ្ចឹងទេយើងអាចនឹងប្រឈមនៃការរងគ្រោះ បាទអញ្ចឹងជាប្រភេទជំងឺបង្ខាយអំពីសរសៃឈាមនៃបាត់បងភៀបយឺតដោយកាលពីមុនដែលនាំឲ្យមានបញ្ហាទៅដល់លំហោឈាមឃើញទេបាទទៅដល់ផ្នែកដុតទីទៀតនៃរាងកាយអាហ្នឹងអញ្ចឹងហើយបាទកាលណាវាវាបាត់បងភៀបយឺតទៅសរសៃឈាមស្ពៀតទៅស្ពៀតទៅវាធ្វើឲ្យលំហោឈាមអត់អត់អត់បានល្អហើយទីកាលលំហោឈាមអត់បានល្អវាចាប់ដើមទៅຕົកទៀតទេដ បាទចាប់ដើមធ្វើតុបគប់កលែងធម្មតាក្នុងសរីរាង្គរបស់យើងតម្មូលនេះទាំងគួរក្បាលទាំងបេះដូងទាំងអវយវៈទាំងថ្្លើមទាំងសួតទាំងតម្រងនោមអេតនាតាណាក៏ដោយវាត្រូវតែមានលំហូរឈាមទៅឲ្យគ្រប់ណាទៅឲ្យបានល្អបំផុតនៅចំពយលជូនអញ្ចឹងណាវាត្រូវតែមានលំហូរឈាមទៅឲ្យបានល្អនៅប៉ុន្តែដល់ពេលវាបាត់បងភាពយឺតនៃសរសៃឈាមលំហូរឈាមវាមិនអត់ល្អហើយដល់លំហូរឈាមមិនអត់ល្អវាធ្វើតុបកលែងនឹងណា បើថាគូក្បាលគឺធ្វើទុកគូក្បាលទៅបើថាបៃដូងគឺធ្វើទុកបៃដូងទៅបើថាតម្រងនោមគឺធ្វើទុកតម្រងនោមភ្នែកធ្វើទុកភ្នែកចឹងទៅឃើញទេពីព្រោះឈាមហ្នឹងវានៅក្នុងឈាមហ្នឹងវាមានអីនៅក្នុងឈាមវាមានទឹកឃើញទេវាមានអុកស៊ីហ្សែនហើយជាពិសេសគឺសារធាតុបំពន់ឃើញទេនៅក្នុងឈាមហ្នឹងវាមានទឹកមានអុកស៊ីហ្សែនសារធាតុបំពន់ហ្នឹងខ្ញុំនិយាយទៅពីប្រភេទ3ហ្នឹងណាអញ្ចឹងអាទឹកអុកស៊ីហ្សែនសារធាតុបំពន់ហ្នឹងដើម្បីទៅចិញ្ចឹមកោសិកានៃសរីរាង្គហ្នឹងហើយដល់ពេលលំហោ វាមិនជួបបញ្ហាអញ្ចឹងកោសកាទាំងអស់នោះវាមានបានអីខ្លឹមហ្នឹងអត់មានអីខ្លឹមបានគ្រប់គ្រាន់ទេណ៎ដូច្នេះកោសកាទាំងអស់ហ្នឹងគឺត្រូវទុនខ ساوي ហ่ะបណៃគួរកបាលបណៃបេដូងបណៃសរិរៀងផ្សេងផ្សេងហ្នឹងគឺត្រូវចុចខ ساوي ជាលំដាប់អាហ្នឹងដោយសារអីដោយសាររឹងស្ពាតតសៃឈាមហ្នឹងឯងឃើញទេអញ្ចឹងជំងឺស្ពាតតសៃឈាមហ្នឹងជាប្រភេទជំងឺដែលបង្ហាញអំពីណ៎សរសៃឈាមយើងបាត់បង់ភាពយឺតហើយតើបាត់បង់ភាពយឺតហើយរឹងក្រាន់នោះអាហ្នឹងវាក្នុង جموع គ្នាទេ មូលហេតុវារឹងវាក្រិនហ្នឹងបាត់បងភាពយឺនហ្នឹងឯងបាទបើកុំតែរឹងក្រិនវាមិនបាត់បងណាអានឹងចឹងហ្នឹងធម្មតាឧបមាអាភាពយឺនរបស់វាចានេះយឺនចឹងដូចខ្ញុំខ្ញុំធ្វើចឹងសើវាណាហើយអារលោះរលូននេះក៏ល្អអាបត់បែនក៏ល្អអាសើវាបើកនេះក៏ល្អប៉ុន្តែវាបាត់បងទៅវាមានស្អិតទៀតវារឹងឆ្កល់អានឹងដូចអញ្ជើញងាប់ចឹងណាដូចដូចទៅយោឬក៏ដូចជាកស៊ូកង់ ពវៀនកងគេប្រើ4 5ឆ្នាំមកហើយអញ្ចឹងដល់គ្នាអញ្ចឹងណាបាទសរសៃឈាមយើងឃើញចាស់ចាស់ឃើញរឹងឆ្កឹងចាស់ចាស់បាទឡើងប៉ោងអស់ហើយនៅក្មេងគេមើលសរសៃឈាមមិនឃើញផងបាទចំណែកឯចាស់ហ្នឹងគឺថាសរសៃឈាមនៅកន្លល់វីលឬកូកវារឹងអស់ហើយនៅរឹងអស់ក្រៅណែរឿងអីដែលបង្កើតជំងឺណាអាហ្នឹងអាហ្នឹងចង់ពន្យល់ជួនអញ្ចឹងបាទគេណេះយើងមើលសរសៃឈាម២ប្រៀបគ្នាអញ្ចឹងណាមួយគេសរសៃឈាម ស្ដើងរលាស់រលូនល្អមួយទៀតរឹងណារឹងក្រាស់នៅជាងមុនហើយវាមានកូលេស្តេរ៉ុលវាមានអីចឹងទៅអាហ្នឹងគឺមានអីក្រៅពី mau វាមានកូលេស្តេរ៉ុលហ្នឹងទេហើយនឹងវ័យចាស់ទៅវាតែអញ្ចឹងហើយអាហ្នឹងជាទូទៅវាត្រូវតើផ្លូវហ្នឹងបាទឥឡូវនិយាយពីមូលហេតុបាទមូលហេតុអីបានបានជាយើងមានជំងឺស្ពាតដស័យឈាមហ្នឹងនៅយ៉ាងនិយាយមូលហេតុ មូលហេតុដែលនាំឲ្យស្ពានទៅសៃឈាមតាមពិតវាមានកតាចម្រុះច្រើនយ៉ាងប៉ុន្តែយើងយកអាកតាធំធំមកនិយាយណាទី1គឺតកតងតឹងវិចាស់បាទតកតងវិចាស់នឹងតែម្ដងតាកាណាចាស់គឺវាទៅអញ្ចឹងណាតាកាណាចាស់គឺវាត្រូវតែមានជំងឺឃើញណាហើយជំងឺដែលយើងគិតមិនផុតបើជំងឺអីផ្សេងជួនកាលអាចគិតផុតអូម៉ារ៉ាឥឡូវទឹកនោមប្អែមជួនកាលអាចទឹកនោមប្អែមទេឃើញណា អត់ជំងឺអីជំងឺកាពះពូវៀនជួនក៏យើងអត់ជំងឺកាពះពូវៀនអីធ្ងន់ធ្ងរទេអត់ជំងឺតម្រង់ណោមជួនក៏អត់ទេប៉ុន្តែអាចជំងឺស្ពៀតដរសៃឈាមនេះអត់កិច្ចផុតម្នាក់ណាឡើយអត់មានកិច្ចផុតទេណាគ្រាន់តែស្ពៀតនឹងស្ពៀតតិចឬច្រើនទៅប៉ុណ្ណឹងឯងហើយបើរឿងថាឲ្យកិច្ចផុតហ្មងគ្មានទេពីពួកមនុស្សមានដរសៃឈាមហ្នឹងណាឲ្យដរសៃឈាមមួយត្រូវទៅរួមតូចអញ្ចឹងអាហ្នឹងជាទូទៅវាត្រូវតែទៅតាមផ្លូវហ្នឹងគេណា អានេះជារឿងដូចដូចជំងឺលើសឈាមយ៉ាងហ่ะជំងឺលើសឈាមគ្មានអ្នកណាគេតិចផត់ទេនេះមានមើមានអ្នកណាម្នាក់អាចតិចផត់ពីជំងឺលើសឈាមកើតដាច់ខាត់ត្រូវទៅលឹះគឺគាត់ថាលឹះខ្លាំងលឹះតិចលឹះយ៉ាងណាអានឹងគឺត្រូវទៅលឹះជាដាច់ខាត់ចឹងដល់មកទៅថ្ងៃក្រោយណាបាទអញ្ចឹងបាននៅក្នុងគោលការណ៍ខ្លះគេត្រូវតែយើងថែតម្កែហើយហ្នឹងដើម្បីកុំឲ្យលឹះហ្នឹងបើយើងនិយាយពីគោលការណ៍នោះបាទអញ្ចឹងឥឡូវមូលហេតុដែលនាំឲ្យ អឺយើងមានជំងឺសម្ពាធឈាមហ្នឹងអះអាស្រ័យជំងឺស្ពឹកសរសៃឈាមហ្នឹងគឺតកតងវ័យចាស់ចុរាតាវ័យចាស់គឺដាច់ខាតត្រូវតែអញ្ចឹងឯងពពុះសរសៃឈាមហ្នឹងវាត្រូវរੂម្ដងតិចម្ដងតិចម្ដងតិចហើយសួរតើចុះមិនបានវ័យចាស់អឺណែមានជំងឺស្ពឹកសរសៃឈាមមូលហេតុអីអឺតាពិតយើងនិយាយថាវាជារឿងធម្មជាតិប៉ុណ្ណោះវាមានហេតុផលវាហេតុផលបូករួមជាមួយនឹងធម្មជាតិនឹងផង ហេតុផលគឺតម្រូវទៅនឹងការបាត់បង់វីតាមីនណាការបាត់បង់វីតាមីនសារធាតុបំពន់មកជាចំនួនធំណាដែលយើងចាស់ទៅយើងអាចទទួលបានចរើនពីខ្មែរហ្នឹងគឺជាធម្មជាតិដែលសាយហៀមនៅរលោះរលូនណាហើយដោយសារតែយើងទទួលទានអាហារនោះបានចរើនដែរប៉ុន្តែពេលចាស់ទៅ អាហារក៏ធុយហើយวីក៏កណ្ដាជូរាដូច្នេះអាសារជាតិវីតាមីនប្រូតេអ៊ីនរ៉ែមកចំនួនដែលជួយឲ្យគេហៅថាសរសៃឈាមនៅល្អហ្នឹងគឺថាវាអត់ស្ូវមានទៀតអញ្ចឹងអានេះជំរុញល្បឿនការដើរលឿនឧបមាថាគេអឺស្ពានសរសៃឈាមដែរគេស្ពានត្រឹមថា20 30%អីអ្នកខ្លះស្ពានរហូតទៅដល់50 60%ឃើញទេរហូតទៅដល់50 60%ក៏មានហើយលឿនជាងហ្នឹងទៀតក៏មានដែរ នៅ50%ក្នុងវ័យត្រឹម50ឆ្នាំអីចឹងតើណាអ្នកខ្លះគេ50%វ័យ70អីចឹងទៅអានេះចង់និយាយអញ្ចឹងអាហ្នឹងវាជារឿងធម្មតាបើអ្នកខ្លះត្រឹម50ឆ្នាំអីស្បែកតរសៃឈាមអស់ហើយអាហ្នឹងមកពីអីមកពីរាងកាយយើងហ្នឹងវាតេកតងខ្វះអាសារជាតិចិញ្ចឹមហ្នឹងពីព្រោះនៅក្នុងរសៃឈាមយើងក៏ត្រូវការសារជាតិចិញ្ចឹមរសៃឈាមជាសារីរៀងដែលត្រូវបកើតឡើងដោយកោសិកាដូចតែគ្នាហ្នឹងអញ្ចឹងដល់ទៅពេលខ្វះដូចជាខ្វះ Collagen អ <ihaz> ូឃ like, ើញហ្នឹងកូឡាជែននៅក្នុងសាច់ក្រៀមសបុអីណាបើដល់ចាស់ទៅបាទខ្វះវីតាមីន C ខ្វះសារធាតុវិទាមីនមួយចំនួនធំទៀតប្រូតេអ៊ីនរ៉ែមួយចំនួនធំទៀតឃើញទេបាទអញ្ចឹងហើយបានថាការប្រើប្រាស់ពូកផលិតផលអាហារបំព៉នឹងមានសារៈសំខាន់ណាស់ប៉ុន្តែយើងអត់យល់ដល់យើងអត់យល់យើងគិតថាប្រើធ្វើអីបើយើងហូបបាយច្រើនហូបពេញពេញពោះពេញពេញពោះចុងក្រោយវាអត់មានអាវីតាមីនប្រូតេអ៊ីនរ៉ែអស់ហ្នឹង ណ៎និយាយដល់ហ្នឹងនិយាយទៅរឿងអាហារបំព៉ហ្នឹងទៀតណ៎ខ្លះអត់យល់អញ្ចឹងអត់យល់ថាហ្នឹងវាជួយសរសៃឈាមយើងអបដើស្រួលអត់ទេបាទដោយសារគាត់អត់បានយល់អញ្ចឹងគាត់គាត់អត់ខំប្រឹងទទួលទានណ៎ស្វែងរកអាហារបំព៉ឲ្យទទួលទានអញ្ចឹងទុកឲ្យដល់រោងครัวហ្នឹងក៏មានដែរឃើញទេបាទហ្នឹងអានេះខ្ញុំគាត់បញ្យល់បន្ថែមពីរឿងតម្លៃនៃការប្រើប្រាស់អាហារបំព៉ហ្នឹងណាបាទអញ្ចឹងសរសៃឈាមវិច្ចាហ្នឹងគឺវាស្ពានវារឹងវាក្រិនដោយសារខ្វះសារជាតិអ បាទហើយបូករួមជាមួយនឹងនេះណាអមានមានកូលេស្តេរ៉ុលច្រើនមានខ្លាញ់ច្រើនបាទខ្លាញ់ហ្នឹងគឺត្រូវតែមានជាដាច់ខាតវាត្រូវតែមានជាដាច់ខាតណាខ្លាញ់ហ្នឹងកូលេស្តេរ៉ុលណាណាពួកអាហ្នឹងវាមានតាំងពីក្មេងមកតា10ឆ្នាំឡើងចាប់ដើមកកហើយមនុស្សយើងណាជាទូទៅវ័យអត់មានចាស់ទេតា10ឆ្នាំចាប់ដើមកកកូលេស្តេរ៉ុលនៅក្នុងរសាយជាម្ដងតិចម្ដងតិចម្ដងតិចបាទតាមកលការសុខភាពអឺ1ឆ្នាំក៏ កក1%មួយឆ្នាំ1%កូលេស្តេរ៉ុលហ្នឹងកកក្នុងសរសៃឈាមហ្នឹងហើយចូលឥឡូវយើងវ័យ30 40ឆ្នាំយើងមើលមើលចាប់ពី10ឆ្នាំតទៅកកហើយមួយឆ្នាំកក1%ហើយចូលបើវ័យរហូតដល់50ឆ្នាំយើងគិតមើលកាត់10ឆ្នាំចោលសល់40%ចឹងកក40%បាត់ហើយឃើញទេហើយរឿងអីដែលសរសៃឈាមវានៅវានៅនៅរលាស់លូនល្អ ណាស់នៅយឺតបានល្អវាត្រូវតែស្ពាននឹងឯងដូចនេះក្តៅរួមនៅក្នុងវ័យចាស់ជរានឹងគឺដាច់ខាតត្រូវតែស្ពានសາຍឈាមនឹងគិតមិនផុតណាវាត្រូវតែស្ពាននឹងឯងហើយដល់ស្ពានហើយអត់មានរោវិធីសាសអីទៅដោះស្រាយទៀតតយ៉ាប់ទៀតហើយណាអញ្ចឹងហើយបាននៅក្នុងរឿងនេះយើងក៏គួរយល់ណាគួរយល់អញ្ចឹងបណ្ដាលមកពីណែកូលេស្តេរ៉ុលណាហើយកូលេស្តេរ៉ុលនឹងគឺកើតមានចំពោះមនុស្សគ្រប់គ្នានឹងដូចគ្នាអញ្ចឹង បាទអញ្ចឹងកលេសរុលក៏ក្រាស់ពេកវាទុំជាប់វាស្អិតជាប់ញាំងពុះញាំងញាំងសរសៃឈាមហ្នឹងទៅអញ្ចឹងធ្វើឲ្យសរសៃឈាមហ្នឹងអត់មានរលាស់រលូនបានល្អដូចមុនទេណាអញ្ចឹងហើយបាននៅក្នុងនីហ្នឹងគឺចាស់ចាស់បិ chond និងអាជំងឺស្ពាតសរសៃឈាមហ្នឹងដោយគ្មានអ្នកណាម្នាក់គេចផុតឡើយណាអ្នកខ្លះធ្ងន់ទៅរហូតដល់ស្ទះសរសៃឈាមខួរក្បាលអញ្ចឹងទៅស្លាប់មួយជំងៀងខ្លួនអញ្ចឹងមកហ្នឹងណាបាទហ្នឹងអ្នកធ្ងន់ធ្ងន់ណាណាបាទអញ្ចឹងហើយបានជម្រាបជូនបងប្អ ចឹងចំណុចទី2គឺវាបង្កឡើងដោយសារតេកូឡេសេរ៉ូលច្រើនណាដែលជាប់ស្អិតនៅក្នុងជីងជាងរសៃឈាមយើងក្នុងកូលេសេរ៉ូលហ្នឹងមិនមែនមានតែកូលេសេរ៉ូលមួយទេបើតាមគេហៅផ្លេកពិសាំងលែហៅផ្លេកបាទអាផ្លេកហ្នឹងមានតាំងពីកូលេសេរ៉ូលមានតាំងសារធាតុកាល់ស្យូមមានតាំងសារធាតុអឺប្រពោះអឺគេហៅថាកោសិកាដែលវាប្រូដាក់វេស្ណាមានដាក់សំណល់ដែល អឺកោសិការដែលមានជោគរួចឯក្នុងសរសៃឈាមយើងទាំងអស់អញ្ចឹងវាដុំគ្នារួមគ្នាទៅបង្កើតទៅជាកូលេស្តេរ៉ុលទៅជាផ្លេកណាអាហ្នឹងស្អិតជាប់ជាជាងពវៀនអញ្ចឹងសរសៃឈាមយើងហ่ะហើយបង្កឲ្យសរសៃឈាមហ្នឹងរឹងក្រណាត់នេះជិតូទៅអញ្ចឹងណាអញ្ចឹងហើយបានថានេះជាចំណុចមួយដែលយើងត្រូវយល់ហើយចំណុចមួយទៀតណាយើងមានជំងឺលឹះឈាមរ៉ាំរ៉ៃ ពន្តែនៅក្នុងចំណុចជំងឺលើសឈាមរ៉ៃនេះគឺវាមានជាឥទ្ធិពលទៅវិញទៅមកបើយើងនិយាយទៅគឺជាឥទ្ធិពលឲ្យគ្នាទៅវិញទៅមកជាឥទ្ធិពលឲ្យគ្នាទៅវិញទៅមកយ៉ាងម៉េចយើងសួរសំណួរថាចុះជំងឺលើសឈាមវាកើតពីអីជំងឺលើសឈាមវាកើតមកពីអីមកពីសម្ពាធឈាមវាខ្លាំងអីសម្ពាធឈាមខ្លាំងមកពីអីមកពីបេដងមួយចំបាច់ខ្លាំងហើយជាបេដងមួយចំបាច់ខ្លាំងមកពីអីវាមកពីនោះសរសៃឈាមហ្នឹងវារឹងវាក្រិនឃើញទេ ណ៎មកពីតិសៃឈាមវារឹងមកកណ្ដឹងកាលណតិសៃឈាមវារឹងមកកណ្ដឹងវាធ្វើឲ្យបៃដងប្រប៉ាក់បូមហើយនឹងប្រប៉ាក់ច្បាច់ណ៎បៃដងកើត stress ណ៎ដងកើត stress វាច្បាច់ពឹកខ្លាំងខ្លាំងច្បាច់ខ្លាំងសម្ពាធឈាម reduk កាន់តែខ្លាំងមកឲ្យតិសៃឈាមនឹងកាន់តែរឹងឃើញទេណ៎តិសៃឈាមមកថាប្រព័ន្ធរឹងម៉ានរឹង20%នេះប៉ុន្តែដល់ពេលយើងមានជំងឺលឹះឈាមខ្លាំងទៅខ្លាំងទៅវារឹងរហូតដល់40% ឡើងម្ដង5%ម្ដង10%ម្ដង5%អាយុរឹងតែទាំងអស់គេនេះអានេះមកពីអីមកសម្ពាធឈាមបុកខាងពេកហើយសួរថាចុះអាសម្ពាធឈាមវាបុកខាងពេកវាមកវាអីមកវាទិសឲ្យឈាមរឹងក្រិនដែលធ្វើឲ្យបេដងបបាក់បូមហ្នឹងអញ្ចឹងនៅក្នុងជំងឺនេះវាមានអតិពលនៅជះទៅគ្នាទៅវិញទៅមកឃើញទេអញ្ចឹងហើយបានថាការដោះស្រាយឲ្យមានជំងឺសម្ពាធឈាមមកធម្មតាវិញគឺចាំបាច់ត្រូវធ្វើ ណែត្រូវទៅធ្វើឲ្យធ្វើឲ្យសមស្របទៅតាមគោលការណ៍ធម្មជាតិបើមិនអញ្ចឹងទេអត់បានទេដូចយើងគ្រាន់តែលេបឆ្នាំពេតអីទៅរួយទេអានឹងឯងក្រោយក្រិនឲ្យទាំងអស់ក្រិនឫសឲ្យឈាមទាំងអស់ឯក្រោយណែបាទហើយប្រឈមនឹងការដាច់ទៅសៃឈាមឬក៏ស្ទះឬក៏កាំងបេះដូងណែដូចនេះអឺចំណុចដែលនាំឲ្យក្រិនរឹងឫសសៃឈាមស្វិតសៃឈាមមកពីមានជំងឺលោះឈាម nha chung ចំណុចធំៗ3ហ្នឹងណាទី1គឺតកតងវីចាស់ចរាទី2មានកូលេស្តេរ៉ុលខ្ចានបាទហើយទី3គឺតកតងទៅនឹងជំងឺលាឈាមហ្នឹងឯងនៅយើងអាចមានចំណុចតូចតងខ្លាំងទៀតណាហើយសួរសំណួរបន្តទៀតដូចលើកខាងដើមទី1មិញថាវីចាស់ចរាមិញបានទៅស اي ឈាមហ្នឹងវាវាវាស្ពៀតវារឹងវាក្រិនអាហ្នឹងមកពីខ្វះសារធាតុវិទាមីនប្រូតេអ៊ីនឯអោះហ្នឹងដូចវិទាមីនសអីចាំបាច់ណាដែលយើងត្រូវប្រើណា បាទអញ្ចឹងគាត់ខ្ញុំមិនបកស្រាយអីទៅវែងឆ្ងាយទៀតទេគ្រាន់តែពន្យល់ត្រួសៗឲ្យបានយល់អញ្ចឹងបាទអញ្ចឹងជំងឺស្ពាតតស័យឈាមនេះបើសិនឧទាហរណ៍ថាឥឡូវយើងទុកឲ្យស្ពាតហ្នឹងកាន់តែយូរទៅយូរទៅតើមានរឿងអីនឹងកើតឡើងបើសិនក្នុងដែលយើងមានជំងឺស្ពាតតស័យឈាមក្នុងរយៈពេលយូរតើមានរឿងអីកើតឡើង បើសិនជំងឺសរសៃឈាមនេះមានមានរយៈពីយូអូប៉ឡាយយូអានឹងទី1តេកតងធ្វើឲ្យដូចបានយល់អញ្ចឹងតែស្ពានឲ្យលំហូរឈាមវាខ្លាំងហ៎តែកាលណាស្ពានឲ្យលំហូរឈាមវាអត់ខ្លាំងហ៎វាខ្សោយបាត់ហើយទៅផ្នែកណាមួយនោះឃើញទេលំហូរឈាមវាអត់នឹងវាអត់ខ្លាំងទេអញ្ចឹងលំហូរឈាមគឺណាវាវាវាខ្សោយវាខ្សោយហ្នឹងគឺអវ័យដែលយើងត្រូវរងគ្រោះទី1គឺតេកតងទៅលំហូរឈាមទៅកាន់គូក្បាប់ ກະដែអអ្វីដែលយើងត្រូវរងគ្រោះណាបាទលំហូរឈាមទៅកាន់គូក្បាលព្រោះលំហូរឈាមហ្នឹងគឺវាតិចទៅតិចទៅពួកស្ពានស្ពានវាស្ពានគ្រប់កន្លែងប៉ុន្តែកន្លែងដែលស្ពានហើយហើយដែលត្រូវប្រឈមមុខគេសង្កេតឃើញពីរកន្លែងគឺតកតងនឹងសរសៃឈាមគូក្បាលហើយនឹងសរសៃឈាមបេះដូងអូខេណាពីរកន្លែងហ្នឹងគឺគឺគឺជាជាបញ្ហាធ្ងន់ណាស់បាទក្នុងវៈយៈវៈដៃជើងអីយ៉ាងណាហ្នឹងវានៅក្រាន់បើ we no speed speed ទៅវាមិនទាន់អីធ្វើទុកឯគ្រាន់តែវាមានជំងឺដែរប៉ះវាមិនដល់ឋានៈគូឋានៈដល់ជីវិតប៉ុន្តែកាលឯងដែលត្រូវគ្រោះឋានៈហ្នឹងគឺមានសរសៃឈាមគូក្បាលដែលវាស្ពានហើយនិងសរសៃឈាមបេះដូងដែលវាស្ពានឃើញណែកាលឯងដល់ពេលវាស្ពានសរសៃឈាមកាលឯងហ្នឹងវាធ្វើឲ្យលំហូរឈាមហ្នឹងទៅអត់គ្រប់ទេណែលំហូរឈាមទៅអត់គ្រប់ហើយកាលណាអត់គ្រប់ទៅអត់គ្រប់ទៅអត់គ្រប់ទៅយើងមើលមើលមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចចូល4-10ឆ្នាំ គេន <Notre härms> េះឃើញឃើញអ្នកខ្លះដែលគាត់ស្លាប់មួយជំងៀងខ្លួនដោយសារស្ទះសរសៃឈាមគូក្បាលតាមពិតមកពីលំហូរឈាមនឹងយូរមកហើយដែលវាអត់គ្រប់ហើយដោយសារស្ពៀតសរសៃឈាមណានឹងអត់គ្រប់នឹងយូរមកហើយគេណាអញ្ចឹងហើយបាននៅក្នុងគោលការណ៍សុខភាពខ្ញុំតែងតែផ្ដាំផ្ញើបងបងប្អូនថាមកពិនិត្យមើលមើលណាទៅលើសំណុំគូក្បាលនេះណាបើថាពិនិត្យតាមិនចេញទេមកមកក្រុមហ៊ុន MBC ແລະយើងមានម៉ាស៊ីនប៉ិនិតទៅលើគេហៅថា status of brain tissue blood supply នេះការគត់គង់ឈៀមទៅកាន់គូក្បាលនេះវាគ្រប់មិនគ្រប់ហើយមើលទៅសរសៃឈៀមគូក្បាលវាស្ពឿតមិនស្ពឿតគេណាយើងមើលអ្នឹងហ่ะដើម្បីអីដើម្បីឈៀមទៅរកការកាពីកុំទុកឲ្យរហូតទៅដល់យើងត្រូវស្លាប់មួយជំនៀងខ្លួនដោយសារស្ទះសរសៃឈៀមគូក្បាលនោះឃើញទេបើនេះមនុស្សអត់បានខ្វល់វាអ្នឹងមនុស្សចិត្តគិតថាខ្លួនឯងហ្នឹងមានមានប្រព័ន្ធឈៀមហ្នឹងរត់គ្រប់ក្រាន់ហើយអត់ស្ពឿតទេសរសៃឈៀមហ្នឹង ແລະអានឹងខុសណាខុសហើយឥឡូវសាកមើលអាយុចាប់ពីសែឡើងមើលទៅប្រហែលភ%បើតាមប័ណ្ណពិចោតខ្ញុំបាទគឺច្រើនភ%ហ៎ច្រើនភ%ចាប់ពី35 40ឡើងទៅមកប៉ិនិតមើលដល់100អ្នកយើងនិយាយថា10អ្នកមានមាន3មាន4ហើយបាទ10អ្នកមាន3មាន4មកចូល40%បាទហើយឃើញទេបាទអញ្ចឹងហើយបានថារឿងអ្នកដែរហើយបើស្អីអាយុចាប់ពី50ចាប់ពី60មកប៉ិនិតវិញអូភាកច្រើនហ្មង まあ100 100ចូល50 60%ហើយណាដែលមានដែលមានអាសរសៃឈាមស្ពានហើយឈាមបាញ់ចូលគួរក្បាលມັນគ្រប់នេះហើយអាហ្នឹងកាលណាបដោយទៅបដោយទៅគ្រូធនាបាត់ណាគ្រូធនាអត់មានហេតុផលអត់មានដឹងរឿងអីទេគេណាអញ្ចឹងហើយបានថាកាលណាយើងបដោយឲ្យមានស្ពានសរសៃឈាមដែលយូរទៅអវ័យដែលវាប្រឈមគឺតកតងទៅនឹង បាទអឺលំហូរឈាមទៅកាន់គូក្បាលអត់គ្រប់ហើយនឹងលំហូរឈាមទៅកាន់បេះដូងអត់គ្រប់ណាកន្លែងហ្នឹងអញ្ចឹងគឺយើងត្រូវបញ្ឈមនៅនៅជំងឺស្ទះសរសៃឈាមគូក្បាលដែលហៅថា ischemic stroke ណា ischemic stroke ជាប្រភេទជំងឺដែលបង្ហាញអំពីស្ទះសរសៃឈាមគូក្បាលហើយស្ទះហ្នឹងមកពីលំហូរអត់គ្រប់ហ្នឹងឯងបាទដូចខ្ញុំនិយាយអញ្ចឹងថាមកពីលំហូរអញ្ចឹងឈាមវាឡើងមកអញ្ចឹងឡើងតាមសរសៃធំសរសៃតូចអីមក ហើយដល់ពេលអសរសៃធុំធុំនឹងមកបានវាបៃចែកទៅច្រើនទៀតគេណាអាការបៃចែកទៅសរសៃតូចតូចនឹងវាស្ទះអាហ្នឹងវាស្ទះអាហ្នឹងដោយសារវាស្ពានផងជួនកាលវាមានកូលេស្តេរ៉ុលផងគេណាវារឹងវាក្រិនផងឈាមវាខាប់ផងវាមានកតាផ្សំច្រើនហើយដល់ទីបំផុតត្រូវស្ទះបាត់អញ្ចឹងស្ទះបាត់ស្រេចយយបាត់ទៅស្កេនមើលអញស្ទះបាត់ហើយណាហើយវេទុកជាបាល់មិនតាន់ពេលទេអឺ វិជ្ជមត់វិជ្ជករហូតដល់រឹងក្រិនតសៃឈាមពីការមួយជីវិតហ្នឹងក៏មានដែរបើមិនការជាបាលហ្នឹងវាអត់ត្រូវហើយជាពិសេសការព្យាបាលហ្នឹងគឺថាវាខុសអាគូការហ្នឹងអាហ្នឹងតើបើកភ្លើងឈាមណាបាទហើយពិបាកហ្នឹងរកផលិតផលតើបើកភ្លើងឈាមហ្នឹងតាមដែលខ្ញុំមានបទពិសោធន៍យូរឆ្នាំមកមិនងាយទេណាអញ្ចឹងហើយបានជំរាបជូនបងបងប្អូនថាអឺក្រុមហ៊ុន NBC យ៉ាងមានផលិតផលបើកភ្លើងឈាមប្រកែណាបើមិនស្ទះអី មកមកមកตอนពេលវេលាកុំទុកបើតទុករឿងហ្នឹងកុំទុកយូរណាជួយប្រាប់តតគ្នាផងអ្នកដែរឲ្យបើយោល្អវិញអានេះយើងនិយាយពីគោលការណ៍សុខភាពបឹកប្រកបអត់មានចាំបាច់ទៅស្ទះសសៃឈាមបាន100ទេ100ហើយហ្នឹងមកប៉និតមើលខួរក្បាលសំណុំខួរក្បាលហ្នឹងតើអា state of sovereign tissue blood supply ហ្នឹងការផ្គត់ផ្គង់ឈាមខួរក្បាលវាគ្រប់មិនគ្រប់ហើយមើលអា អឺភាពយឺតនៃសរសៃឈាមខួរក្បាលវាយឺតគគ្រប់គ្រាន់អត់ណាយើងមើលអានឹងទៀតដើម្បីអីដើម្បីការពៀទុកឲ្យហើយខ្លាច់ក្រែងលូណាវាស្ទះអញ្ចឹងអញ្ចឹងណាវាស្ទះវាមិនស្រួលទេហើយស្អលុយអានឹងទៅប្រើលុយឯងទៅចូលសង្គ្រោះមិនតាន់ហើយណាអញ្ចឹងហើយបានជំរាបជូនបងៗបូនៗឲ្យបានជ្រាបពីរឿងហ្នឹងណាបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាបើទុកឲ្យសរសៃឈាមខួរក្បាលចេះតែស្ពៀតទៅស្ពៀតទៅ អវ័យដែលត្រូវប្រឈមគឺលំហោឈាមទៅកាន់គូក្បាលអត់គ្រប់លំហោឈាមទៅកាន់គូក្បាលអត់គ្រប់គឺអវ័យដែលប្រឈមធំគឺស្ទះសរសៃឈាមនឹងឯងនៅពេលក្រោយនៅស្ទះសរសៃឈាមគេហៅថា stroke stroke គឺស្លាប់មួយជំហៀងខ្លួនអញ្ចឹងអ្នកស្លាប់មួយជំហៀងខ្លួនហ្នឹងរលដងដែលដែលយើងអាសាឃើញអាសាលើដាយគាត់នៅសុខៗស្រាប់តែវិលមាត់វិកកស្ពឹកមួយជំហៀងបាត់កម្លាំងឡើងរួយបាត់អាហ្នឹងមកពីស្ទះនឹងឯងហើយមិនមែននៅសុខៗទេ បាទវាសមមានហេតុមានផលរបស់វានៅក្នុងខ្លួនហ្នឹងបើវាអត់ដឹងណាតាមពិតហ្នឹងជំងឺហ្នឹងវាវាយូរមកហើយដោយបានបញ្យល់អញ្ចឹងណាដូចខ្ញុំជានិយាយលេងសើចជាមួយប្រិមិត្តថានៅសុកសុកមិនមែនបានសុខភាពល្អមកទេនៅសុកសុកឈឺអាមនុស្សយើងនៅសុកសុកឈឺណាព្រោះយើងអត់ថែទាំផងមិនបានឲ្យជាកើតព្រោះមនុស្សរកកើតមកឈឺបាត់ហើយឃើញណាអញ្ចឹងនិយាយប្រឿងលំហោឈាមទៅកាន់គោះក្បាលខ្សោយទី2គឺលំហោឈាមទៅកាន់បែដូងខ្សោយ បាទតើកាលណាបដោយឲ្យស្ពឺតទៅសາຍឈាមយូយូអាចបានដោះស្រាយងាយក្រោយទៅស្ពឺតទៅសາຍឈាមបេះដូងខ្លាំងក alé ដូចខ្ញុំនិយាយអញ្ចឹងក alé ដែលគ្រោះថ្នាក់គឺមាន2ចំណុចមានតែសរសៃឈាមគូក្បាលស្ពឺតហើយនិងសរសៃឈាមបេះដូងស្ពឺតដែលត្រូវរងគ្រោះ2ចំណុចហ្នឹងបាទត្រូវរងគ្រោះគេណាបាទក្រៅពីហ្នឹងវាមិនជាអីប្រមាណទេបើនៅត្រូវដែរហូមកថាជួនកាលវាទៅស្ពឹកសុពុនអីចឹងហូហែណាក្តៅកំហាយជើងអីហ្នឹង បាទភ្នែកឡើងកំហោមអីយ៉ាងណាហ្នឹងវាអាស្រ័យទៅលើប្រភេទជំងឺប៉ុន្តែពាក់ព័ន្ធនឹងរឿងហ្នឹងទាំងអស់ពាក់ព័ន្ធរឿងហ្នឹងទាំងអស់ប៉ុន្តែអ្វីដែលជារឿងធំគឺស្ពឺតដស័យជាមេដូងណាហើយស្ពឺតដស័យជាមេដូងហើយអាហ្នឹងប្រឈមគាំងហើយណាប្រឈមគាំងហើយអញ្ចឹងផ្ដាំផ្ញើណាបាទមកមើលចាញ់មើលមើលអាកូរ៉ូណារីអេឡាស្ទិកស៊ីធីហ្នឹងមើលអាស្រ័យជាមេដូងវាស្ពឺតមិនស្ពឺតឃើញទេហើយចំបាក់មេដូងវាដើររបៀបម៉េចអញ្ចឹងយើងមើល ណាតើឈៀមបាញ់ជួលប៉េដងគ្រប់មិនគ្រប់យើងមើលអាហ្នឹងអញ្ចឹងហើយបងបងបងប្អូនមិនទាន់មានបញ្ហាអាហ្នឹងជើញមកមកមើលទៅអាចមានគិតលុយគិតកាក់ទេរឿងមើលនោះណាហើយបើមានបញ្ហាយើងប្រើផលិតផលហើយទៅការពារប៉ុន្តែបើសិនតែកើតរឿង꺥ងប៉េដងហើយណាទោះបីថាយើងសង្គ្រោះមិនទាន់ទៅពេទ្យក៏ដោយត្រូវទៅមកយកផលិតផលទៅប្រើហើយហើយបាទឬក៏ថាអេឥឡូវទៅពេទ្យមិនទាន់ប្រើឲ្យសង្គ្រោះសិនចេញមកផ្ទះវិញយកផលិតផលទៅប្រើទាំង ពាក់ព័ន្ធនឹងស្ទះសរសៃឈាមគួរក្បាលទាំងកៀងបេដងឯកដោយណាហើយបើมันចឹងទេទោះបីខាងពេទ្យជួយបានក៏ដោយណាប៉ុន្តែជំងឺហ្នឹងនឹងកើតទៀតនៅពេលណាមួយហើយក៏អត់យូរដែរពីព្រោះវាជាហេតុហើយការស្ពីតហ្នឹងវាជាហេតុហើយណាអញ្ចឹងហើយបានផ្ដាំផ្ញើបងប្អូនៗឲ្យបានជ ريب អញ្ចឹងណាគឺត្រូវតែមកបើมันចឹងទេអាចប្រឈមណាបាទប្រឈមខ្លាំងណានឹងផ្ដាំផ្ញើណាអញ្ចឹងស្ពីតសរសៃឈាមត្រូវដោះស្រាយចែងគុំតុកបាទ បើខ ساوي ប្រព័ន្ធនឹងមានជំងឺផ្សេងទៀតអានឹងជំងឺច្រើនណាស់បើតែខ្ញុំលើកធំធំពីហ្នឹងណាហើយក៏ខ ساوي ប្រព័ន្ធឈាមរត់ទៅកាន់ផ្នែកដិតទៀតក៏នាំឲ្យបញ្ហាដូចគ្នាដូចជាតែកតុងនឹងតម្រង់ណោមណាឈាមទៅបាញ់ចូលតម្រង់ណោមគ្រប់ហើយតែអត់គ្រប់ក៏បញ្ហាណាទៅកាន់ដៃជើងដៃជើងក៏បញ្ហាដែរអវយវៈហ្នឹងទៅជាឃើញឃើញអ្នកខ្លះជាប់លើដៃអានឹងសិទ្ធតែកតុងឈាមហ្នឹងអ្នកខ្លះប៉ោងទ្វារសាយអីតែកតុងឈាមហ្នឹងគេណា ណេះឈៀមទៅកាន់ឆ្លើមអត់គ្រុបក៏ឆ្លើមមានបញ្ហាទៅកាន់សួតអត់គ្រុបក៏សួតមានបញ្ហាទៅកាន់ផ្នែកដង្ហីទៀតណេះអត់គ្រុបក៏បញ្ហាដូចគ្នាអញ្ចឹងស្អីរឿងបញ្ហាទាំងអស់ប៉ណ្ណឹងខ្ញុំគាត់ទៅលើកជំងឺធំធំដែលយើងអាសាជួបគឺស្ទះសរសៃឈាមនឹងកៀងបេះដូងហ្នឹងណេះខ្ញុំលើកពីហ្នឹងយកមកជម្រាបជូនបងបងប្អូនដល់បានជ្រាបអានឹងដោយសារស្ពីតណេះហើយស្ពីតហ្នឹងពីស្រាលទៅធ្ងន់ហើយធ្ងន់ហើយយើងក៏អត់បានដឹងអត់បានមកដោះស្រាយអញ្ចឹងយើងកើតរឿងហ ចឹងសរុបរួមបងប្អូនបងប្អូនទាំងអស់សួរថាតើត្រូវធ្វើយ៉ាងម៉េចក្នុងការព្យាបាលព្យាបាលដោយបាននិយាយពីកំដៅនៅយើងហាត់ប្រានហាត់ទៅអានឹងគឺចាស់ចាស់ទៅតាមកម្លាំងណាទៅតាមកម្លាំងដែលយើងអាចធ្វើបានណាហាត់ប្រានឹងវាមានប្រយោជន៍ប៉ុន្តែពេលខ្លះបើយើងធ្វើហួសកម្លាំងក៏វាទៅជាបញ្ហាវិញណាវាមានគុណសម្បត្តិនិងគុណវិបត្តិ បាទយើងហាត់ម្ដងតិចម្ដងតិចប៉ិនតែចាស់ពេកក៏ពិបាកហាត់ដែរកំឡុងវាមិនដល់ណាអញ្ចឹងអានេះជាបញ្ហាចោតមួយដែរណាអវ័យដែលសំខាន់បំផុតដែលខ្ញុំចង់ណែនាំគឺប្រើប្រាស់ផលិតផលបើកផ្លូវឈាមអានឹងបានជារឿងមួយដែលយើងត្រូវធ្វើដោយខានមិនបានបាទយើងហាត់ក៏កាន់តែល្អតែបើយើងអត់បានហើយណាមួយវ័យចាស់ជ្រឿពេកផងហើយណាមួយរវល់ផងមិនមានពេលវេលាធ្វើការហាត់អីឲ្យបានត្រឹមត្រូវ អានឹងមានតែពឹងទៅលើផលិតផលបើកផ្សាឈាមទេបើអត់ពឹងទៅលើផលិតផលមិនដឹងពឹងអីទេមិនដឹងពឹងអីទេគ្មានទេគ្មានផ្លូវព្រោះបើមានខ្ញុំណែនាំផ្លូវណាអត់លុយខ្ញុំណែនាំអត់អស់លុយណាបើណាវាអត់មាននឹងទៅធ្វើអីពីព្រោះការបើកផ្សាឈាមវាមានតែផ្លូវហាត់ប្រានឹងមួយណាហើយពីពីវាប្រាប្រាស់ផលិតផលតែប៉ុណ្្នឹងផ្លូវពីហ្នឹងហើយបើមិនចឹងទេវាអត់មានអីទៅរួចគេណាអញ្ចឹងសម្រាប់បងបងប្អូនៗដែលគាត់អឺ អឺវិច្ចចរាណាជាពិសេសលោកតាលោកយាយលោកអ៊ំលោកពូអ្នកមីងអីចាស់ចាស់ហ្នឹងអញ្ជើញមកដោះស្រាយទៅហើយលវលហ្នឹងក៏ចឹងដែរអញ្ជើញដោះស្រាយហើយមិនចាំបាច់ចាស់ទេក្មេងក៏ដោយណាយើងមើពួកជំងឺក្លាគ្នាទេស្លាប់មិនជាមានខ្លួនមានតែចាស់ឯណាទៅមកអាយុ40ហ្នឹងទៅមកអាយុ35ឯងក៏មានដែរឃើញទេមិនចាំបាច់ដល់ចាស់បានកើតទេអញ្ចឹងបានផ្ដាំផ្ញើថាផលិតផលដែលយើងត្រូវប្រើគឺនេះណែនាំផលិតផលនេះ Colecy Plus នេះប្រើក្នុងនីដោះស្រាយក៏បានប្រើក្នុងនីព្យាបាលក៏បានវាស្រួលយ៉ាងថែទាំក៏បានអតិស្រ័យថែទាំក៏បានដោះស្រាយក៏បានព្យាបាលក៏បានហ្នឹងហើយនេះយើងប្រើហ្នឹងប្រើហ្នឹងបាទ Colecy Plus ហ្នឹងហេតុអីបានប្រើព្រោះអាហ្នឹងវាមានទួលនីតិទៅបើកផ្លូវឈាមបាទព្រោះនេះសារជាតិទាំងអស់នេះគឺយើងឃើញឃើញឥឡូវយើងនិយាយគ្រូចខ្មាគ្រូចខ្មាយើងមិនលើកឈាមអីយើងផឹកគ្រូចខ្មាបានគេទេផឹកទឹកគ្រូចខ្មាទៅវាធូរបាទ ហើយនេ <tartic> <et> <đoạn> ini, ះផលិតផលគេផ្សំនឹងគ្រូខ្មៅច្រមាអស់ប្រមាណគេឆេគេណាច្រើនមែនតើអ្នកវិទ្យាសាស្ត្រអស់ហ្នឹងជួយបេះដូងជួយឲ្យប្រព័ន្ធឈាមតមូលហើយវាល្អចេះល្អត្រង់ថាការប្រើប្រាស់ផលិតផលអស់នេះវាល្អត្រង់ថាអាសរសៃឈាមគូក្បាលក៏វាបើកសរសៃឈាមបេះដូងក៏វាបើកគេណាបាទអត់មានអត់មានប្រកាន់ថាអីអានេះអានេះបានប្រើសម្រាប់បេះដូងទេគូក្បាលអត់បើក ណែឬក៏កូក្បាលអត់បើកសម្រាប់បើកតែបៃដូងឬក៏យ៉ាងណាអត់អត់យ៉ាងទេណែទោះបីប្រព័ន្ធឈាមនៅតាមាមួយក៏វាបើកដែរណែគ្រាន់តែបើកបានខ្លាំងប៉ុណ្ណាច្រើនប៉ុណ្ណាអានឹងអាស្រ័យទៅលើរាងកាយរបស់យើងណែมันអាចថាអេអញ្ចឹងផឹកអានឹងបើកដោយខ្មែងអាយុ6-10មែនទេវាมันអាចទៅដល់អញ្ចឹងទេប៉ុន្តែក៏វាជួយឲ្យរលាស់រលូនបានល្អកិច្ចផត់ពីអាជំងឺអស់នឹងដែរគេទេ ហ <smungkin> ើយមួយយ៉ាងទៀតប្រើក្នុងនៃថៃតួមក៏បានព្យាបាលក៏បានបើតាមកូលការតាមកូលការគេឲ្យយើងប្រើរហូតដល់6ប្រអប់ក្នុងមួយឆ្នាំណាបើតាមកូលការណាគេប្រើដល់6ប្រអប់ក្នុងមួយឆ្នាំនៃជាមួយកាឡេស៊ីផ្លាស់ហ្នឹងចាំបាច់ត្រូវប្រើអាហ្នឹងអញ្ចឹងហើយបានសម្រាប់បងបងប្អូនអូនដែលមានលក្ខភាពគួរតែបានប្រើណាជាពិសេសចាស់ចាស់បាទចាស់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 នៅអាយុប្រមាណទៅ ចាប់ពិសែទៅប្រើទៅគំចាំបាច់ដល់ចាស់ពេកការពារទៅមួយឆ្នាំគ្មានអស់ប្រមាណទេណា6ប្រអប់យើងគិតមើលណាហើយវាការពារចុះបទុបឲ្យយើងកាំងបេះដូងទុបឲ្យយើងស្ទះសរសៃឈាមគូក្បាលសុរយើងព្យាបាលអស់ហានមិនតិចទេមិនតិចទេណាបាទអញ្ចឹងផលិតផលនេះគឺចាំបាច់ត្រូវប្រើហើយអាហ្នឹងមានវីតាមីន C មានអីក្នុងហ្នឹងគេណាកូលេស៊ីផ្លើសហ្នឹងមានវីតាមីន C អញ្ចឹងអា អាសារធាតុដូចខ in right, ្ញុំបានលើកឡើងអានឹងជួយដូចខ្ញុំនិយាយពីដើមទីអ៊ីចឹងថាមូលហេតុដែលនាំឲ្យសរសៃឈាមស្ពានដោយសារតេវ័យចាស់អញ្ចឹងវ័យចាស់នឹងដោយសារអីដោយសារវាខ្វះអាវីតាមីនប្រូតេអ៊ីនរ៉ែហ្នឹងអញ្ចឹងហើយបានថាការប្រើប្រាស់អាហារបំពេញហ្នឹងគឺជារឿងសំខាន់ណាស់មែនទេបើគាត់ថាវីតាមីនណាខ្លះប្រូតេអ៊ីនរ៉ែណាខ្លះដែលវាជួយឲ្យសរសៃឈាមយឺតយារហ្នឹងអញ្ចឹងក្នុងនេះអ្នកផលិតគេដឹងគឺអ្នកប្រាជ្ញអញ្ចឹងយើងប្រើតើអត់ខុសទេណាកូលេស៊ីផ្លាស់ អ្វីដែលត្រូវប្រើបន្ថែមគឺ Spirogyra maaka ការប្រើប្រាស់ Spirogyra maaka នេះដើម្បីដើម្បីបង្រគ្រប់ណ៎បំពេញដើម្បីសេចក្តីត្រូវការរបស់កោសិកាដើមូលផងដែរព្រោះនៅក្នុងនឹងសូម្បីតាវីតាមីន C ក៏វាមានណ៎វីតាមីន C ឬក៏សារធាតុណ៎ដែលដែលប្រព័ន្ធសរសៃឈាមត្រូវការមានទាំងអស់បើនៅសួរថាចុះបើប្រើតែប្រមុកនឹងបានប្រើប្រមុកនឹងគឺសម្រាប់អ្នកស្រាលស្រាលជាទៅរួចហើយប៉ុន្តែបើធ្ងន់អានឹងអត់ទេត្រូវប្រើគុំគ្នា ណទៅប្រើប្រកគុំគ្នាឃើញទេបានបានអានឹងចាំពយលជូនអញ្ចឹងណាបាទនឹងចង់ចង់ឲ្យបងបងប្អូនជ្រាបហ្នឹងអាអ្វីដែលយើងគួរប្រើបន្ថែមទៀតគឺនេះវីតាមីន C អានេះ isto C នេះវីតាមីន C អានឹងចាំបាច់ត្រូវប្រើណាអញ្ចឹងហើយបានយើងប្រើផ្គុំគ្នាអញ្ចេះអត់ចេះខុសនេះអត់ចេះខុសនេះគឺលັດតិភាពនៃការជានឹងខ្លាំងណាស់បាទហើយសួរតើចុះអានេះមានវីតាមីន C មានហើយចុះអានេះមានទេមានបើតែយើងចាំបាច់ប្រើទៀតអី អ៊ីសេចក្តីត្រូវការរបស់រាងកាយវីតាមីន C នេះខ្លាំងណាស់ណាបងបងប្អូនអាចចូលមើលនៅក្នុងអឺប្រធានបដរបស់ខ្ញុំនិយាយពីអឺទូរនីតិរបស់វីតាមីន C ណាហើយ Easter C នេះខ្លាំងបំផុតណា brand នេះគឺ brand ខ្លាំងបំផុតដែលតាមបទពិសោធន៍រាប់ឆ្នាំមកឃើញណាបាទអញ្ចឹងហើយបានបងបងប្អូនគួរប្រើណាបើមិនយើងមានជំងឺតែកតងទៅនឹងស្ទះរួចហើយអានឹងត្រូវប្រើអុកស៊ីហ្សែនមួយទៀត ឧបមាថាថៃទំយើងមិនបាច់ក៏បានអានេះស្រ័យលឺលាត់ធៀបតែบ่មានប្រើអានៅក្នុងនៃថៃទំតែบ่ក្នុងនៃដោះស្រ াই បើសិនបានប្រើអុកស៊ីហ្សែនមួយទៀតអានឹងលឿនបំផុតហើយចាំបាច់ទៅប្រើពីព្រោះកាលណាវាស្ទះអញ្ចឹងគឺលំហូរឈាមនឹងទៅអត់រួចទេវាបាត់ចិត្តអញ្ចឹងឯងផ្នែកខាងក្រៅផ្នែកខាងក្រៅនៃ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 កាស្ទះនឹងកោសគឺកោសទៅអស់ហ្នឹងគឺវាអត់ចំណីอาหารរបស់វាយូរហើយ ណែអញ្ចឹងចំណីអាហាររបស់កោសិកាវាមានអីវាមានអុកស៊ីហ្សែនហ្នឹងវាមានវាមានអុកស៊ីហ្សែនមានសារធាតុចម្បងមានទឹកឃើញទេអញ្ចឹងបានយើងត្រូវប្រើអុកស៊ីហ្សែននេះជាចាំបាច់នៅពេលដែលដែលយើងដោះស្រាយតក្កុងនឹងការស្ទះតែបើថាអីឥឡូវអត់ស្ទះនេះគ្រាន់តែថែទាំឥឡូវយើងអាចប្រើព្រោះ3មុខបានតែបើបើមានលទ្ធភាពដាក់4ទៅក៏ល្អដែរឃើញទេអាស្រ័យទៅលើលទ្ធភាពហើយក្រៅពីនោះយើងមានផលិតផលដោយទឹកក្លរ៉ូហ្វីលអីចឹងអាហ្នឹងក៏យើងប្រើទៅមានខុសអី ណេះទឹកក្លរ៉ូហ្វីលអីហ្នឹងតាមលັດតិភាពតាពីព្រោះក្លរ៉ូហ្វីលហ្នឹងក៏វាជួយផ្ដាល់ជាតិទឹកឲ្យបានច្រើនដែរហើយម្យ៉ាងទឹកក្លរ៉ូហ្វីលនេះលាយជាមួយទឹកផ្ដាល់ជាតិទឹកឲ្យបានច្រើនហើយវាជួយទៅដល់តម្រង់នោមវាជួយលាងជាតិពុលវាជួយលាងឈាមដើម្បីអស់ជាតិពុលហ្នឹងគឺមិនខុសទេប្រើទៅអានេះអាស្រ័យលើលັດតិភាពណាអានេះគ្រាន់បញ្យល់បន្ថែមអញ្ចឹងហើយបើបានប្រើហ្នឹងអូពិសេសហើយ បានបានប្រើគ្រប់មុខទេម៉ាច់ទេល្អបំផុតហើយណាដូចជាទឹកដោះគោដុំអីក៏ចាំបាច់ដែរណាទឹកដោះគោដុំប្រើដើម្បីលើកកម្ពស់សមត្ថភាពរាងកាយឲ្យខ្លាំងឡើងវិញទេណាបើមិននិយាយរឿងឈាមរបស់ប៉ណ្ណឹងគឺគ្រប់ណាប្រហែលមុខគឺគ្រប់ណាហើយសំខាន់អត់ចោលជាដាច់ខាតគឺ Galaxy Plus អាហ្នឹងអត់ចោលទេព្រោះអាហ្នឹងគឺជំនាញហ្មងបាទជំនាញណាអញ្ចឹងហើយបានយើងពិបាករោផលិតផលដោះស្រ ாய் បើកផ្លូវឈាមនេះមិនងាយរោបានទេណាបងៗបងប្អូនមិនងាយរោទេណា អត់វៃត្បិតមានលុយបើមិនដឹងតែទីញផលិតផលណុយឯណាហើយផលិតផលអីណាជួនកាលវាអត់មានប្រសិទ្ធភាពក្នុងការបើកផ្លូវឈាមនេះខ្ញុំជួយមនុស្សដែលស្លាប់មួយជំងខ្លួនច្រើនគ្នាណាបាទជាច្រើនគ្នាណាស្លាប់មួយជំងខ្លួនហើយអ្នកដែលជឿក្បាលអូបើជឿក្បាលអីអូប៉ាកែបំផុតនេះនៅកំប៉ុងជឿក្បាលមកៗនេះជឿក្បាលតាក់តងនឹងខូចស្ទះសរសៃឈាមណាអាលាកសរសៃឈាមប៉ាកែមិនជឿក្បាលដោយសារ អាលាកចំបោះអីនេះណាប្រយ័ត្នច្រឡំបើជឿក្បាលមានច្រើនយ៉ាងតែខ្ញុំនិយាយជឿក្បាលនេះជឿក្បាលដោយសារលាកទៅស័យឈាមអានេះប៉កែបំផត់ណាដាក់តាយ៉ាងច្រើនដាក់បើតាអ្នកខ្លាដាក់ឲ្យម្ដងពីរគឺចប់បាត់តែ2ថ្ងៃបាត់ដូចបេះចោលណាអញ្ចឹងនេះចង់បច្ច័កជូនបងបងប្អូនមកបានជ្រាបអញ្ចឹងបាទអញ្ចឹងប្រធានបាត់ណាខ្ញុំបាទតេតតងនឹងស្ពីតទៅស័យឈាមគឺមានតែប៉ុណ្្នឹងឯង បាទហើយសូមអរគុណច្រើនចំពោះការតាមដានទស្សនាសូមបងបងប្អូនជួយ share ណាជួយ share ខ្សែវីដេអូហ្នឹងណាតាម Facebook ក្តីតាម YouTube ក្តីជាពិសេស YouTube បាទដើម្បីឲ្យមិត្តភ័ក្តិបងប្អូនណាអឺសាច់ញាតិសណ្ដានអ្នកតន្ត្រីអីក៏ដោយព្រោះពេលខ្លះគាត់មានអាជំងឺចឹងចឹងឲ្យរော်ដំណោះស្រាយអត់ចេញទេគាត់ចៃលុយអស់ច្រើននៅតាមដឹងណា ប៉ុន្តែມັນនឹងទៅរោផលិតផលឯណាມັນនឹងទៅរោអ្នកជំនាញដោះស្រាយប៉ិទ្ធប្រកបនៅឯណាគាត់នេះអញ្ចឹងការជួយស្យារបស់យើងនេះវាជាកសលកម្មមួយវាជាកម្មល្អមួយណាដែលជួយមិនបានជាជួយជាលុយជាកក៏ជួយព័ត៌មានទៅដល់អ្នកហ្នឹងគឺជាប៉ុនមួយធំបាទដូចគ្នាព្រោះការជាហ្នឹងគឺសបាយណាមនុស្សយើងណា តែជាឲ្យសុបាយឲ្យខ្ញុំបាទដែលជាតํานាំងក្រុមហ៊ុននេះក៏សុបាយចិត្តដូចតែគ្នានឹងណាដែលឃើញមនុស្សម្នាក់ម្នាក់ជាជាពីជំងឺមួយមួយហ្នឹងរីករាយសុបាយណាស់ព្រោះទាំងយើងទាំងគេដូចដឹងហើយតែជាមានអ្នកជួយនោះអាលុយនេះវារឿងផ្សេងឯប៉ុន្តែរឿងជានេះវាជារឿងជារឿងធំជាងលុយទៅទៀតណាបាទអញ្ចឹងឲ្យបានយើងជួយណាបាទសូមអរគុណសម្រាប់បទទេតងជំងឺស្ពីតរសៃឈាមណាហើយជួបគ្នានៅបទក្រោយក្រោយទៀតបាទសូមជំរាបលាបាទ